លោកអ្នកនាងជាទីមេត្រីសភានៃសហរដ្ឋអាមេរិកបានរៀបចំរួចជាស្រេចនូវឯកសារដើម្បីបណ្ដេញលោកត្រាំចេញពីតំណែងប្រធានាធិបតីដោយចោទប្រកាន់បុគ្គលរូបនេះថាជាប្រធានាធិបតី ញុះញង់អុចអាលឲ្យមានឧទាមកម្មនេះបើយោងតាមឯកសារមួយដែល ជាអ្នកញុះញង់ឲ្យមានអំពើហឹង្សាប្រឆាំងនឹងរដ្ឋាភិបាលអាមេរិកឯកសារនេះក៏បានបញ្ជាក់ទៀតថាលោកត្រាំបានផ្សព្វផ្សាយព័ត៌មានប្រឌិតអំពីលទ្ធផលនៃការបោះឆ្នោតដោយអះអាងថាគឺរូបលោកទេជាអ្នកឈ្នះក្នុងការបោះឆ្នោតនេះហើយគាត់ជាអ្នកទទួលជ័យជំនះភ្លុកទឹកភ្លុកដីតែម្ដងដែលទាំងអស់នេះបានជំរុញឲ្យប្រជាជនមានការបះបោរនិងឈានទៅដល់ព្រឹត្តិការណ៍នៅវិមានកាពីតូលតែម្ដង Iron Man អ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាក Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ 1 ពីសហរដ្ឋអាមេរិក Skechers ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Skechers ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ